អេរ៉ង់ទើបតែបើកការវាយប្រហារមីស៊ីលដ៏ខ្លាំងក្លាបំផុតមិនធ្លាប់មានមកលើអ៊ីស្រាអែលការវាយប្រហារនេះមានកម្លាំងខ្លាំងក្លាណាស់ដែលអគារសំខាន់ភាគច្រើនរបស់អ៊ីស្រាអែលត្រូវបានកាត់បន្ថយទៅជាគំនរបែកបាក់សង្គ្រាមបានចូលមកដល់ជាង10ថ្ងៃហើយប៉ុន្តែมันមានបង្ហាញសញ្ញាថានឹងថយចុះល្បឿនឬមួយក៏ឈប់នោះទេស្ថានភាពក៏កាន់តែអាក្រក់ទៅអេរ៉ង់បានបញ្ចេញអាវុធដ៏គ្រោះថ្នាក់បំផុតរបស់ខ្លួនរួមទាំងមីស៊ីលល្បឿនលឿនជាងសំឡេង Hypersonic Missile ដ៏មានឥទ្ធិពលបំផុតប្រព័ន្ធការពារដែនអាកាសរបស់អ៊ីស្រាអែលកំពុងជួបការលំបាកក្នុងការបញ្ឈប់ការវាយប្រហារជាលទ្ធផលអ៊ីស្រាអែលបានស្នើសុំការគាំទ្រពីសហរដ្ឋអាមេរិកដែលបានបដិញ្ញាពេញលេញនិងបានដាក់ពង្រាយនាវាចម្បាំងទៅកាន់តំបន់នោះស្ថានភាពនេះអាចនឹងស្ងប់ស្ងាត់លុះត្រាតែអេរ៉ង់យល់ព្រមបញ្ឈប់កម្មវិធីនុយក្លេអ៊ែររបស់ខ្លួនអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកបានបញ្ជាក់យ៉ាងច្បាស់ថាប្រសិនបើអេរ៉ង់មិនព្រមចុះកិច្ចព្រមព្រៀងទេមានឱកាសខ្ពស់ដែលសហរដ្ឋអាមេរិកនឹងបើកការវាយប្រហារដោយផ្ទាល់រហូតមកដល់ពេលនេះអេរ៉ង់មិនទាន់បានយល់ព្រមលើកិច្ចព្រមព្រៀងណាមួយនៅឡើយទេអ៊ីស្រាអែលតែឯងខ្វះសមត្ថភាពក្នុងការបំផ្លាញទីតាំងនុយក្លេអ៊ែររបស់អេរ៉ង់ព្រោះទីតាំងជាច្រើនត្រូវបានលាក់យ៉ាងជ្រៅក្នុងជួរភ្នំដែលកប់រាប់រយហ្វីតទៅក្រោមដីមានតែមហាអំណាចតែមួយគត់ដែលមានសមត្ថភាពបញ្ឈប់រឿងនេះបាននោះគឺសហរដ្ឋអាមេរិកដែលមានយន្តហោះទម្លាក់គ្រាប់បែក B2 ដែលបំពាក់ដោយគ្រាប់បែកទម្លុះលេនដ្ឋាន GBU 57ដែលមានសមត្ថភាពវាយប្រហារគោលដៅដែលកប់រាប់រយហ្វីតនៅក្រោមដី